ជាសុខហើយហានទៅសាបេបរន្តមាយអនុទិសាសាតាវេរាសុខហើយហានដសំអេតាគណាយទិសាយសាតាវេរាសុខហើយហានដសំបេមាយអនុទិសាបាញ់ញ៉ាំទំលាក់ហើយផែអូមកអូនណាអូនអូនព្រូឡើយណាតែចាប់ឲ្យជាសំណាយយើងបានកសាងដល់ធ្វើកាយវាចាយចិត្តបកកសោចិត្តអត់ហូរអីគិតដល់ជួបគ្នាសាសនាសាសនាអូយតោះនេះអូយអូយអូយអចង់រើចាំចូលរួមតាមខ្ញុំរាខ្វាន់ទៅសាសទៅ